ចាជំរាបសួរបងប្អូនបងប្អូនទាំងគ្នាចាថ្ងៃនេះខ្ញុំមានរបស់ឆ្ងាញ់មកទៀតហើយបងប្អូនចាហ្នឹងហើយឃើញអីលឿងលឿងទេបងប្អូនចាតិចថាហ្នឹងស្អីគេចាក៏ប៉ុន្តែមិនមែនជាអីទេបងប្អូនណាគឺជ្រក់ឆៃថាវពណ៌លឿងបងប្អូនចាជ្រក់ឆៃថាវពណ៌លឿងហ្នឹងបងប្អូនអាចញ៉ាំជាមួយនឹងត្រីអាំងអីក៏បានដែរសាច់ក៏បានហើយជាពិសេសបងប្អូនយកទៅធ្វើជាស៊ូស៊ីឬក៏គីមបាប់ហ្នឹងហើយអញ្ចឹងយើងមិនចាំបាច់ទិញគេទៀតទេបងប្អូនចាហើយរូបមន្តនេះដែរខ្ញុំក៏បានមកពីបងអូនស្រីដែរគាត់មានកោសាជាជនជាតិកូរ៉េចាបងអូនស្រីមុំហ្នឹងហើយចាតោះបងប្អូនមកមើលពីវិធីធ្វើទាំងអស់គ្នាតែគាត់ថាចៃថាវខ្មែរយើងខុសពីចៃថាវរបស់កូរ៉េបងប្អូនចៃថាវខ្មែរយើងត្រូវច្បាច់នឹងអំបិលចាហ្នឹងហើយឥឡូវនេះខ្ញុំមានចៃថាវ1គីឡូបងប្អូនចាចៃថាវខ្មែរយើងតូចតូចទេបងប្អូនហ្នឹងហើយអញ្ចឹងឲ្យវារៀងខ្លីទៀតអញ្ចឹងណាហ្នឹងហើយបើសិនតែបងប្អូនទិញមកដល់ធំក៏វាល្អដែរប៉ុន្តែសម្រាប់ថ្ងៃនេះខ្ញុំទៅសាទៅខ្ញុំឃើញមានតែតូចតូចទេចាហ្នឹងហើយហើយយើងចាប់ផ្ដើមមកចិតសបកវាឲ្យអស់មកបន្ទាប់ពីចិតសបកឲ្យចាំយើងយកទៅលាងទឹកបងប្អូនចាហ្នឹងហើយហើយអាណាដែរមើលទៅវាមានខ្មៅខ្មៅជាប់ជុំខូចខូចអីយើងចិតចោលអស់ណាបងប្អូនចាតែឆៃថាខ្មៅវាអត់សូវល្អម៉ានទេដោយសារតែវាខែនេះសបោឆៃថានាំចូលដោយសារឆៃថាដាំក្នុងស្រុកយើងគឺអត់ទាន់មានអញ្ចឹងណាហ្នឹងហើយចាបន្តមកយើងយកវាលាងទឹកឲ្យស្អាតហើយយើងយកវាមកចិតបែបនេះណាការចិតបងប្អូនត្រូវប្រុងប្រយ័ត្នតិចដោយសារតែឆៃថាវារៀងស្រួយអញ្ចឹងវាធ្វើឲ្យយើងរៀងពិបាកចិតតិចចាហ្នឹងហើយចាំបងប្អូនត្រូវប្រយ័ត្នប្រយែងតិចដើម្បីកុំឲ្យមុតដៃអញ្ចឹងណាចាហើយណាមួយទៀតគឺវាអាចបាក់ចាវាអាចបាក់អញ្ចឹងណាអញ្ចឹងវាខ្លីអញ្ចឹងវាអត់សូវស្អាតចាបន្ទាប់មកយើងចិតបែបនេះហើយយើងចិតដុំតូចតូចប៉ុណ្ណឹងមកប៉ុនម្រាមដៃបងប្អូនចាបងប្អូនស្រឡាញ់រាងធំជាងនឹងតិចក៏បានដែរមិនដែរខ្ញុំអត់សូវយកធំទេខ្ញុំយករាងតូចតូចប៉ុណ្ណឹងចាហើយខ្ញុំចាប់ផ្ដើមចិតបន្តទៀតតើថាអស់ឆៃថាចំនួន1គីឡូហ្នឹងយើងចិតប៉ុណ្ណឹងមកមើលតើណារៀងធំបន្តិចទៅយើងជាវារៀងតូចតិចណាបងប្អូនចាហ្នឹងហើយនេះអញ្ចឹងយើងជាវារៀងតូចចឹងហ្នឹងមកនិយាយរួមទៅយើងចិតធ្វើបែបហ្នឹងត្រែត្រែមកបងប្អូនចាដើម្បីមើលទៅវាស្អាតចាយើងជាទៅមើលទៅវាស្អាតចឹងណាហ្នឹងហើយហើយបងប្អូនខ្លះក៏ថាឆៃថាវយើងវារៀងហាងអញ្ចឹងខ្ញុំនឹងប្រាប់តិចនិចថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីកុំឲ្យឆៃថាវយើងរៀងហាងណាបងប្អូននិយាយពីសាច់ឆៃថាវនឹងស្រួយឆ្ងាញ់ហើយនិយាយរួមទៅគឺដូចតែគេលក់នៅផ្សារទំនើបអញ្ចឹងណាហ្នឹងហើយខ្ញុំមកធ្លាប់ទិញគេយកមកធ្វើគីមបាប់ញ៉ាំដែរចារសជាតិដូចគ្នាចាហើយបន្ទាប់មកចិតបានរួចរាល់អស់ហើយបងប្អូនដាក់អំបិលមួយស្លាបព្រាបាយមកយើងយកមកច្បាច់អំបិលកន្លែងនឹងហើយដែលតិចនិចដែលយើងធ្វើឲ្យឆៃថាវរបស់យើងនឹងវាបាត់ហាងណាបងប្អូនចាយើងច្បាច់អំបិលវាទន់មកហើយបើសិនជាឆៃថាវកូរ៉េគឺគេអត់បាច់ច្បាច់អំបិលទេដោយសារឆៃថាវរបស់គេខ្ញុំឮបងប្អូនស្រីគាត់ថាឆៃថាវខាងកូរ៉េគឺវាមានជាតិផ្អែមអញ្ចឹងណាហ្នឹងហើយតែបើឆៃថាវខ្មែរយើងវាមានជាតិហាងហាងអញ្ចឹងយើងត្រូវច្បាច់អំបិលវាបងប្អូនយើងច្បាច់អំបិលនឹងខ្ញុំច្បាច់ប្រហែលជា15នាទីចាដើម្បីឲ្យឆៃថាវរបស់យើងនឹងវាទន់បានល្អហើយវាជ្រះជាតិហាងហ្នឹងណាហ្នឹងហើយបន្ទាប់ពីច្បាច់អំបិលហើយអីហើយអញ្ចឹងណាលើលាយអំបិលហើយនេះបងប្អូនឃើញនេះឆៃថាវរបស់យើងគឺទន់បែបនេះហើយយើងកាច់ទៅវាអត់បាក់ទេចាហ្នឹងហើយវាទន់ហើយបងប្អូនកំភៃទាំងច្បាច់អញ្ចឹងឃើញទន់អញ្ចឹងតិចទៅពេលយើងយកមកញ៉ាំវាអត់ស្រួយទៅបងតែអត់បញ្ហាទេបងប្អូនមើលតើតចប់មិនដឹងណាថាតើឆៃថាវរបស់យើងស្រួយឬក៏អត់ចាហ្នឹងហើយបន្ទាប់មកខ្ញុំយកទៅលាងទឹកកន្លែងលាងទឹកហ្នឹងបងប្អូនលាងឲ្យច្រើនទឹកណាលាងធ្វើម៉េចឲ្យវាជ្រះជាតិអំបិលហ្នឹងដោយសារតែយើងច្បាច់ជាតិអំបិលចូលទៅសាច់ឆៃថាវរបស់យើងគឺវាឡើងប្រៃចាវាឡើងប្រៃអញ្ចឹងហើយបងប្អូនច្បាច់ធ្វើយ៉ាងណាគឺដើម្បីឲ្យវាជ្រះជាតិអំបិលហ្នឹងចេញពីឆៃថាវហ្នឹងណាចាពេលហ្នឹងខ្ញុំលាងច្រើនទឹកហ្នឹងបងប្អូន10ទឹកជាងអីហ្នឹងហើយពេលដែលយើងលាងបងប្អូនចង់ដឹងថាវាបាត់ប្រៃនៅបងប្អូនអាចកាច់ហើយយើងញ៉ាំមើលតិចទៅចាលាងតើតបាត់ប្រៃហើយច្បាច់ទឹកវាអស់ពីឆៃថាវទៅគឺវាលែងហាងហើយបងប្អូនអត់មានហាងទេចាហ្នឹងហើយអញ្ចឹងគឺកន្លែងហ្នឹងគឺសំខាន់អញ្ចឹងបងប្អូន
មើកន្លែងហ្នឹងឲ្យច្បាស់ឲ្យធ្វើតាមណាហ្នឹងឯងអំបិលកុំដាក់ច្រើនពេកបងប្អូនយើងដាក់តែមកស្រព្រាហ្នឹងបានហើយដោយសារនិយាយរួមទៅគឺដាក់តាមចំនួនចៃថាបើយើងបើសិនឆៃថាបងប្អូនច្រើនបងប្អូនដាក់ច្រើនទៅបើឆៃថាតិចបងប្អូនដាក់តែមកស្រព្រាដោយនឹងខ្ញុំទៅចាហ្នឹងឯងខ្ញុំលាងបានពីទឹកហើយនេះចូលទឹកទី2ហើយខ្ញុំព្យាយាមច្របាច់ច្របាច់វាឲ្យជ្រះអំបិលមែនទែនបងប្អូនចាយើងបើកហើយយើងច្របាច់ចឹងឲ
ឲ្យស្រស់ទឹកអស់ហើយចាំយើងយកប្រអប់ដាក់ចាហ្នឹងហើយនេះបងប្អូនឃើញទេកន្លែងនេះគឺឆៃថារបស់នេះខ្ញុំនឹងខ្ញុំកាច់ភ្លក់ទៅគឺអត់មានហាងអត់មានអីទៀតទេចាហើយក៏អត់ប្រៃទៀតដែរអញ្ចឹងខ្ញុំក៏ទុកវាឲ្យស្រស់ទឹកសិនហើយខ្ញុំក៏ចាប់ផ្ដើមយកប្រអប់មកដាក់ដោយសារតែប្រអប់ខ្ញុំវារៀងតូចដែរអញ្ចឹងខ្ញុំដាក់2ប្រអប់ទៅចាវាមិនពេញហ្មងទេ2ប្រអប់រៀងនេះដែរតែយើងដាក់រៀងតិចតិចទៅកុំឲ្យវាពេញជ្រុលដល់ពេលតែយើងចាក់ទឹកទៅវាអាចហៀរអលែកលាក់អញ្ចឹងណាហ្នឹងហើយចឹងបងប្អូនដាក់បែបហ្នឹងមកតរៀបដាក់ចូលប្រអប់បែបហ្នឹងដូចនឹងខ្ញុំមកប្រអប់បើចាំបងប្អូនមានប្រអប់អំបែងឬក៏ឡអំបែងក៏បានដែរចាដោយសារតែខ្ញុំអស់ក៏ឡអំបែងអញ្ចឹងខ្ញុំដាក់ប្រអប់ជ័រអញ្ចឹងណាហ្នឹងហើយប៉ុន្តែទឹកនៅពេលដែលខ្ញុំចាក់ទឹកត្រាំហ្នឹងគឺទឹករបស់នាងខ្ញុំគឺអត់ក្តៅទេចាខ្ញុំចាក់ទឹករៀងអ៊ុនអ៊ុនណាហ្នឹងហើយចាក់ទឹកនៅអ៊ុនអ៊ុនអញ្ចឹងវាអត់រលួយប្រអប់យើងហើយក៏ឆៃថាយើងក៏វាមានសភាពស្រួយឆ្ងាញ់ផងដែរបងប្អូនចានេះឃើញទេខ្ញុំដាក់ពីប្រអប់ប៉ុណ្ណឹងគឺខ្ញុំអត់ដាក់ពេញពេកពេកទេបងប្អូនណាចាហើយបន្ទាប់មកយើងដាក់ឆ្នាំងដាំទឹកហើយសម្រាប់ទឹកហ្នឹងគឺខ្ញុំវល់ដោយសារតាយើងប្រើប្រអប់ពីរហ្នឹងដាក់ឆៃថាអញ្ចឹងយើងមានពីរប្រអប់ហ្នឹងស្ទើអញ្ចឹងយើងដាក់ទឹកពីរប្រអប់ហ្នឹងស្ទើដែរទៅវាមកល្មមមិញបងប្អូនចាស់យើងវល់អញ្ចឹងទៅដើម្បីយើងងាយស្រួលហ្នឹងហើយនេះខ្ញុំដាក់ពីរប្រអប់ស្ទើទេហើយបន្តមកខ្ញុំដាក់អំបិលដបងខ្ញុំដាក់មួយចុងស្លាបព្រាចាខ្ញុំដាក់មួយចុងស្លាបព្រាសិនបន្តមកខ្ញុំដាក់ស្ករសចាស្ករសនេះខ្ញុំដាក់ដបងខ្ញុំដាក់ចំនួន5ស្លាបព្រាបាយហ្នឹងហើយបងប្អូន2ស្លាបព្រាបាយហើយ3 4ហើយ5ស្លាបព្រាបាយចាមួយទៀតគឺ5ស្លាបព្រាបាយណាបងប្អូនហ្នឹងហើយនៅពេលដែលយើងដាក់ស្ករសចំនួន5ស្លាបព្រាបាយហើយយើងក៏បន្ថែមជាមួយនឹងទឹកខ្មេះសម្រាប់ទឹកខ្មេះនេះគឺនឹងខ្ញុំវល់ដែរដបងខ្ញុំគិតថាខ្ញុំខ្ជិលវល់ណាប៉ុន្តែខ្ញុំវល់ឲ្យបងប្អូនមើលទៅសម្រាប់ទឹកខ្មេះគឺខ្ញុំដាក់ចំនួន10ស្លាបព្រាបាយចា10ស្លាបព្រាបាយបងប្អូនហ្នឹងហើយបងប្អូនដាក់តាមហ្នឹងណាបើសិនជាបងប្អូនប្រើ1គីឡូគឺបងប្អូនដាក់តាមនាងខ្ញុំទៅគឺរសជាតិមកល្មមចាមកល្មមឆ្ងាញ់ហើយដល់ពេលដែលយើងដាក់ហើយយើងអាចភ្លក់មើលបានតាមតម្រូវចិត្តរបស់យើងរៀងខ្លួនប៉ុន្តែសម្រាប់រសជាតិជ្រក់នេះគឺមានរសជាតិប្រៃជូរតែវាអត់ជូរខ្លាំងអត់ដិតទេណាហ្នឹងហើយវាមកល្មមបងប្អូនយកមកល្មមណាហ្នឹងហើយសម្រាប់ប្រៃក៏មិនប្រៃដិតដែរវានិយាយរួមទៅបងប្អូនដាក់តាមຂະຫນາດរបស់នាងខ្ញុំទៅគឺត្រូវហើយចា1គីឡូហ្នឹងណាបងប្អូនសាកធ្វើ1គីឡូសិនទៅចៃថា1គីឡូហ្នឹងបងប្អូនដាក់អំបិលគឺដបងខ្ញុំភ្លក់ទៅដល់ពេលវារៀងសាបអញ្ចឹងអំបិលខ្ញុំបន្ថែមអំបិលចំនួនមួយចុងស្លាបព្រាបាយទៀតអញ្ចឹងសរុបទាំងអស់អំបិលវាចំនួនកន្លះស្លាបព្រាបាយពេញហើយស្ករសចំនួន7ស្លាបព្រាបាយបងប្អូនណាស្ករសអំបិលស្លាបព្រាបាយហើយទឹកខ្មេះ10ស្លាបព្រាបាយហើយទឹកនឹងអាពីប្រអប់តូចៗនឹងហើយបន្តមកខ្ញុំដាក់ល្មៀតចូលចាហើយសម្រាប់ល្មៀតនេះបើសិនជាបងប្អូនដូចថាបងប្អូនខ្លះគាត់ចាញ់ក្លិនល្មៀតគាត់អាចចេះញ៉ាំទេដោយសារតែនៅកូរ៉េគេប្រើអាផ្កាស្អីគេផ្សេងអញ្ចឹងយើងអត់មានអញ្ចឹងយើងប្រើល្មៀតទៅចាខ្ញុំអត់ប្រើលក្ខទេគឺយើងប្រើល្មៀតយកគឺពណ៌វាស្អាតដូចគេប្រើផ្កានឹងដែរអញ្ចឹងណាហ្នឹងហើយចាហើយបន្តមកទឹករបស់យើងពុះហើយយើងទុកឲ្យត្រជាក់ទុកឲ្យត្រជាក់ហើយចាំយើងត្រងណាបងប្អូនត្រងសិនកុំឲ្យវាដោយការបន្ទាប់ពីត្រងហើយបងប្អូនយកវាមកចាក់ចូលក្នុងប្រអប់បែបហ្នឹងមកណាចាហ្នឹងហើយបងប្អូនចាក់ចូលក្នុងប្រអប់បែបហ្នឹងមកដើម្បីឲ្យវាពេញណាយកកុំចាក់និយាយរួមទៅទឹកប៉ុណ្ណឹងគឺមកល្មមបងប្អូនវាអត់ច្រើនហើយក៏វាអត់តិចដែរចាបើសិនយើងចាក់ច្រើនពេញប្រអប់ឆៃថារបស់យើងវារត់តណ្ដែតណាបងប្អូនអញ្ចឹងយើងចាក់ឲ្យស្មើជាមួយនឹងឆៃថាហ្នឹងមកចាហើយយើងទុកចំនួន
4 យប់ មក ចា 4 ទៅ 5 យប់ ណា នឹង ឯង សម្រាប់ យើង ធ្វើ គីមបាប់ យើង ឲ្យ ចៃថា នឹង វា ចូល រសជាតិ ឲ្យ ឆ្ងាញ់ ចា នឹង ឯង ប៉ុន្តែ អានេះ ខ្ញុំ លើក បង្ហាញ នេះ ខ្ញុំ មើល គឺ ឃើញ ថា រយៈ ពេល 1 យប់ សោះ ចៃថា របស់ យើង គឺ ឡើង ពណ៌ បាន ស្អាត ណា នឹង ឯង ឡើង ពណ៌ ឡើង ស្អាត ដោយ តែ គេ លក់ នៅ តាម ផ្សារ នៅ តាម ម៉ាត កូរ៉េ ដែល យើង ទិញ យក មក ធ្វើ នឹង ឯង បងប្អូន ណា នេះ ចា ហើយបន្ទាប់ពីយើងដាក់ចឹងហើយយើងគ្របប្រអប់មកយើងគ្របប្រអប់ហើយយើងយកទៅដាក់ទូទឹកកកសម្រាប់ទូទឹកកកហ្នឹងកន្លែងដាក់គឺយើងដាក់នៅទូធម្មតាហ្នឹងបងប្អូនកុំដាក់កន្លែងកកចាយើងដាក់កន្លែងត្រជាក់ធម្មតាទៅបើសិនជាបងប្អូនចង់ដាក់នឹងក្រៅក៏បានដែរប៉ុន្តែខ្លាចវាជូរខ្លាំងលើសដើមអញ្ចឹងណាដែលសារតែយើងប្រើទឹកខ្មេះវាហៀងមានជាតិជូរស្រាប់ហើយបងប្អូនចាអានេះរយៈពេល 1 យប់ហ្នឹងបងប្អូនឃើញទេទៅ 1
của trong nhằm thì rút chết bình cực xui chứng anh mình tên á ngày cha nè nó bốn khởi nhé nó bê đè ở nhóm khơi bò xa chẳng hay dân trong của trong nhằm chứ mỗi dân mù kim tập nhằm á bốn cha nè này chẳng nhóm còn được chẳng đủ đại cha này lụa chùn mọc bốn mơ rút chết xui chứng anh nhóm bốn cha นังไงรู้จิตช่วยช่างมีเต็นจังกาเธอใช้ทางปลื้มคือมีนตะปัดนังไอ้จ้าบอกบอกโอนปัญจัดวิดีโอบนิ้งช้ำสมช่วยจดไลค์แชร์ให้นังซับสไครต์ไอ้นิ้งช่องมีเนี่ยมวยพองจ้าอักกุนจ้าจมเรียบเรียบายบายจูบเพื่อนวิดีโอคราวตีจ้าอักกุน